នេះបងប្អូនទូរស័ព្ទវាលោតចេះមកចុចអត់បានហ្នឹងបងប្អូនណាទាំងអ្នកចាស់ បើអ្នកចាស់ប្រើថែចុចអីក៏អត់ទៅដែរចុចបិទក៏មិនបានឯបានដែរតែវាមានវិធីវាបិទចាំមើលវាចុចហ្នឹងបងចុចឲ្យតង់ខាងលើនេះមកនេះតង់ខាងលើតង់លើមកតង់ក្រមួយអញ្ចឹងណាចុចបែកបែកហើយចុចតង់ power ហ្នឹងឲ្យជាប់ណាចុចជាប់រហូតមកធ្វើអស់ដល់រៀលទៅហ្នឹង អូខ្លាំងណាស់ វាកត់ទៀតហ្នឹងវាកត់រហូតទៅវាភ្លឺវិញណាភ្លឺវិញឡើងអីហ៎អាហ្នឹងវាតកតងទៅនឹងម៉ាស៊ីន alert បាទ system របស់វាហ្នឹងវាយូរយូរជួបម្ដងហើយក៏មិនជួបពុបទូរស័ព្ទដែរហ្នឹងប៉ុណ្ណឹងទៅបានហើយលើកក្រោយឡើងធ្វើអញ្ចឹងណា។